នីអូយណាហើដើអើធម្មតាអើធីតាធុកអើថាទីទីទីថាសូរ៉េដល់បាទកើនីគាហើណាអីនេះថានីណូអ៊ីនថានីកើអ៊ីអីថានីអានេះរត់ឡើងមកលើតែទីណាអរនីកាសតថាកសិកយេសែមកថតអីស្គួយវ៉ាអូចេញទៅបងមកត្រូវបានហើយអូយអូឈប់ខុសច្រឡំដាក់មើលច្រឡំមួយខុសអត់ហើយអូយអត់អីអានោះឲ្យត្រូវហើយ99%ខុសមកទីតោះទៀតសរសេរពាក្យថាហ៊ុនលៀបហ៊ុនហ៊ុនណាហ៊ុនលៀបហ៊ុនហ៊ុនលៀបហ៊ុនបាទហ៊ុនលៀបហ៊ុនហោហោហោមកជួយឲ្យឃើញណាដែរមកបាទអីនេះលោកហោអូហោតហោអូតហុនហោហុកតហុនហើយហុនលៀបហុនលៀបហុនមែនលោកហុនលអីលៀបបោលៀបលៀបថើនឹងណលើទៀតណាក្រឹកក្រឹកអើក៏ខុសមើលទៅដូចខុសអូនអូនទៀងបាត់ទេអ ត់
តទៅទៀតសរសេរពាក្យថាហ៊ុនលោកលើកដែរសរសេរពាក្យថាហ៊ុនលោកអញហ៊ុនលោកហ៊ុនលោកហ៊ុនលោកលើសអូនខើតោះទៀតសរសេរពាក្យថាហ៊ុនសាបាទហ៊ុនសាហ៊ុនសាបាទហ៊ុនសាដាក់រើមួយផងមិនត្រូវហ៊ុនសាអើបន្តទៅទៀតសរសេរពាក្យថាធัวតោះទៀតទៅសេពាក្យថាធរណីធរណីអសធរនឹងណស្រអីធរណីណស្រអីធរណីឡើយតទៅទៀតសរសេរពាក្យថាធាក់ធាក់បាទធាក់ហើយធាក់ធើស្រអៀស្រអានឹងកបន្តណាធាក់ហើយតទៅទៀតពាក្យថាធៀងធៀងទៅធៀងដោតធៀងដូងធៀងអីធៀងអើស្រីនឹងអើថាធៀងអើបាទអត់ទៀតទៅសើពាក្យថាធានាស្រាប់បានណាធានាបាទធានាបងធានាអ្នកធានាធានាធានាសធើស្រីណស្រីត្រូវមិនកែបន្តទៅទៀត
សេពាក្យថាចាhearing hearing មែនរី hearing hearing I like talking to you ហេត្រូវតទៅទៀតសរសេរពាក្យថា theta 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 mèn đi đi theta đấy mình trời ơi khơ sợ ai dơ nắng to ra biết không không mày phải đi chứ đấy to từ tiết từ xe biển hà thùng thùng bán có xe tiện há thùng không có thùng thùng tập thùng ấy thùng thùng con thật bán trời đọt bán ấy thùng có xe tiện há thùng thùng mà bạt thùng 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 hai à đấy trầm trớ chưa là cái trụ xe thì nó to tiết viện há thùng viện há thùng đọc bài tiếp luôn hồn ta ủng chung nè hồn tiếp mà hồn hồn ra bà đang bị trong trái biệt tha hồn ta ủng chung nè hồn nè hồn nè thơ sụ nhờ dạ sợ ốc kiếm sợ ấy ok mời ơi.